Assalamu alaikum warahmatullahi wabarakatuh. Salam hormat ទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាភាពវិសេសវិសាលឬក៏ផលបុណ្យដែលយើងនឹកស្មានមិនដល់នៃការបួសនៅថ្ងៃអារ៉ាហ្វា10ថ្ងៃដំបូងនៅក្នុងខែហ្សិលហិជ្ចាគឺផលបុណ្យរបស់វាគឺពិតជាធំធេងមែនទែនជាពិសេសជាងនេះទៅទៀតគឺនៅថ្ងៃអារ៉ាហ្វាប្រសិនណាបើបងប្អូនរបស់យើងគាត់អត់ទៅធ្វើរុគុនហាជីទេគាត់នៅភូមិស្រុកយើងអាចព្យាយាមបួសស៊ូណាតនៅថ្ងៃអារ៉ាហ្វាពីព្រោះនៅណាហើយដែលគេបួសនៅថ្ងៃអារ៉ាហ្វាអល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងជំរុះនៅបាបកម្មរបស់គេ2ឆ្នាំបានន័យថាឆ្នាំដែលកន្លងផុតទៅហើយហើយនឹងឆ្នាំដែលនៅខាងមុខសាហ្វាត់បានសួរទៅកាន់រ៉ាស៊ូលឡោះសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំអំពីថ្ងៃអារ៉ាហ្វានប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាយូកាហ្វីរុសាណាតុលម៉ាឌីយ៉ាវ៉ាល់បាគីយ៉ាគឺបួសនៅថ្ងៃអារ៉ាហ្វាហ្នឹងគឺយូកាហ្វីរុសាណាបានន័យថាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជំរុះនៅបាបកម្មរបស់យើងចំនួន2ឆ្នាំបានន័យថាឆ្នាំដែលកន្លងផុតនិងឆ្នាំដែលនៅខាងមុខអញ្ចឹងហ្វាឌីឡារបស់វាគឺពិតជាធំធេងមែនតើនៅក្នុងគីតាបអលមជ្មូអ៊ីម៉ាមុនណាបវីរ៉ាហ៊ីម៉ាហ៊ុលឡោះគាត់បានបកស្រាយថាបួសនៅក្នុងថ្ងៃអារ៉ាហ្វាគឺទាមទារជាទីបំផុតនៅក្នុងម៉ាហាប់អ៊ីម៉ាមសាហ្វីអ៊ីប្នូកូដាម៉ាគាត់ក៏បានបកស្រាយផងដែរថានៅក្នុងគីតាបអលមូកនីគាត់បានបកស្រាយថាបួសនៅក្នុងថ្ងៃអារ៉ាហ្វាគឺយូកាហ្វីរុសាណាតៃនគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអភ័យទោសនៅបាបកម្មរបស់យើងចំនួន2ឆ្នាំដែលគាត់យោងទៅកាន់ហាឌីសរបស់នប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំខាងលើផងដែរខ្ញុំសូមលើកយកនៅភាពវិសេសវិសាលនៅថ្ងៃអារ៉ាហ្វាប្រហែលចំណុចដើម្បីចែកជូនទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាចំណុចទី1គឺនប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំនៅថ្ងៃអារ៉ាហ្វាផងដែរនប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានថ្លែងសន្ទរកថាបានន័យថានប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានឡើងខុតបាសវីដាបានន័យថាខុតបាសលានៅលើភ្នំអារ៉ាហ្វានេះនៅក្នុងថ្ងៃអារ៉ាហ្វាទី2ថ្ងៃអារ៉ាហ្វាបួសនៅក្នុងថ្ងៃអារ៉ាហ្វាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអភ័យទោសនៅបាបកម្មរបស់យើងចំនួន2ឆ្នាំទី3អល់ឡោះស៊ុបហានាហ៊ូវតាអាឡាដោះលែងព្រលឹងណានៅក្នុងឋាននរកបានន័យថានៅក្នុងថ្ងៃអារ៉ាហ្វាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដោះលែងនៅព្រលឹងឲ្យគេមានសេរីភាពនៅថ្ងៃអារ៉ាហ្វាណាព្រលឹងដែលចូលឋាននរកណានប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំមានប្រសាសន៍នៅក្នុងរិវ៉ាយ៉ាតអ៊ីម៉ាមមូស្លីមما من يوم أكثر من أن يعتق الله فيه عبدا من النار من يوم عرفة នប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាគ្មានថ្ងៃណាដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡារំដោះខ្ញុំរបស់ទ្រង់អំពីភ្លើងនារកាអំពីឋាននរកច្រើនជាងគេនៅក្នុងថ្ងៃអារ៉ាហ្វានោះទេបានន័យថានៅក្នុងថ្ងៃអារ៉ាហ្វាបានន័យថានៅថ្ងៃអារ៉ាហ្វាអល់ឡោះស៊ុបហានាហ៊ូវតាអាឡារំដោះឬក៏ដោះលែងនៅព្រលឹងដែលចូលឋាននរកយ៉ាងច្រើនឲ្យគេមានសេរីភាពនៅថ្ងៃអារ៉ាហ្វាចំណុចទី4គឺជាសុណារបស់នប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំចំណុចទី5អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអភ័យទោសនៅបាបកម្មរបស់យើងទោះបីជាបាបកម្មរបស់យើងធំប៉ុណ្ណាក៏ដោយលើកលែងតែបាបកម្មធំនោះទេចំណុចទី6ការបួសនៅក្នុងថ្ងៃអារ៉ាហ្វាគឺការពារអ្នកនៅថ្ងៃគីយ៉ាម៉ាត់នៅក្នុងប្រសាសន៍មួយរបស់នប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំនៅក្នុងមុស្ណាត់អាហ្មាត់នៅថ្ងៃគីយ៉ាម៉ាត់បួសរបស់យើងដែលយើងបួសនៅក្នុងថ្ងៃអារ៉ាហ្វានេះបួសរបស់យើងគេបាននិយាយថាអល់ឡោះជាម្ចាស់ខ្ញុំបានរារាំងគាត់អំពីអាហារនិងចំណងផ្លូវកាយរបស់គាត់នៅពេលថ្ងៃដូច្នេះខ្ញុំសូមអង្វរបានន័យថាសូមទូលទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឲ្យយើងបួសដែលយើងបួសនៅថ្ងៃអារ៉ាហ្វានេះនៅថ្ងៃគីយ៉ាម៉ាត់បួសនឹងជួយការពារយើងជួយរំដោះយើងឬក៏ជួយការពារយើងផងដែរសម្រាប់អ្នកណាគេបួសនៅក្នុងថ្ងៃអារ៉ាហ្វាសម្រាប់បងប្អូនរបស់យើងដែលគាត់មានពេលមានវេលាគាត់អាចបួសបាននៅក្នុងថ្ងៃអារ៉ាហ្វាថ្ងៃមុនរយ៉ាមួយថ្ងៃហ្នឹងណាអញ្ចឹងបើសិនជាបងប្អូនអាចគឺអាចបួសបានអ៊ីនសាអល់ឡោះចំណុចមួយទៀតថ្ងៃអារ៉ាហ្វាគឺជាថ្ងៃដែលការគោរពបូជាបានន័យថាគឺជាថ្ងៃដែលអ៊ីបាដាតបានន័យថាថ្ងៃអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺប៉ះឡាធំធេងចំណុចទី8អល់ឡោះស៊ុបហានាហ៊ូវតាអាឡាបង្ហាញអំពីមោទនភាពរបស់ទ្រង់ទៅកាន់ម៉ាឡាអ៊ីកាត់ចំណុចទី9ជាខ្លឹមសារនៃហាជីនប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រសាសន៍ថាហាជីគឺអារ៉ាហ្វាបានន័យថានៅពេលណាដែលយើងធ្វើហាជីយើងអត់ទៅកន្លែងអារ៉ាហ្វាហាជីរបស់យើងគឺអត់សះទេចំណុចទី10គឺ ជាថ្ងៃដែលអស្ចារ្យថ្ងៃអារ៉ាហ្វាស់នេះបួសសុណាត់នៅក្នុងថ្ងៃអារ៉ាហ្វាស់វាគឺជាបួសសុណាត់ទេមិនមែនវាជិបទេណាប៉ុន្តែហ្វាឌីឡារបស់វាគឺពិតជាធំធេងដោយអ្វីដែលខ្ញុំបានបកស្រាយខាងលើសង្ឃឹមថាបងប្អូនរបស់យើងទាំងអស់គ្នាយើងអាចព្យាយាមអនុវត្តទាំងអស់គ្នាណាហើយបើសិនជាបងប្អូនរបស់យើងរវល់ក៏យើងមិនបាច់ចាំបួសទេបើយើងទំនេរនៅផ្ទះអោងអោងមីមីដែលទំនេរនៅផ្ទះគឺបើសិនជាអាចគឺយើងគួរតែណានៅក្នុងអាការនេះផងដែរសូមប្រកាសប្រាប់ទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាផងដែរថាបើសិនជាបងប្អូនចង់ធ្វើនៅអ៊ុំរ៉ះបាដលអ៊ុំរ៉ះសម្រាប់រស់អ្នកស្លាប់ទៅហ្នឹងណាឪពុកម្ដាយរបស់យើងជីដូនជីតារបស់យើងសាច់ញាតិរបស់យើងដែលស្លាប់ទៅចង់ធ្វើអ៊ុំរ៉ះឲ្យគាត់អាចតំណាក់តំណងជាមួយនឹងយើងបានតម្លៃសម្រាប់ផងដែរហើយសង្ឃឹមថាបងប្អូនរបស់យើងទាំងអស់គ្នាពេញចិត្តសូមជួយចែករំលែកនៅសារមួយនេះទៅកាន់បងប្អូនរបស់ខ្ញុំផ្សេងទៀតដោយការចុច like share follow page របស់យើងវិលត្រឡប់ជួបគ្នានៅបន្តក្រោយ OK បងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនចង់គ្រប់គ្រងគឺខ្ញុំមានលក់ទឹកអប់ដែលមានក្លិនក្រអូបឈ្ងុយឈ្ងប់គឺទឹកអប់ក្លឹមច័ន្ទដែលអារ៉ាប់គេហៅថា oat បើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចទំនាក់ទំនងទិញបានគឺតាមលេខ Telegram ឬក៏chat នៅក្នុង page របស់យើងបានណា។